កម្មវិធីសំឡេងសង្គ្រោះជាតិផ្សាយតាមរយៈវិទ្យុសម្បុកមុំ FM 105 MHz ចា៎នាងខ្ញុំយ៉នលីណេតសូមអនុញ្ញាតគោរពនឹងជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់កម្មវិធីសំឡេងសង្គ្រោះជាតិជាទីមេត្រីចា៎ថ្ងៃនេះគឺថ្ងៃសុក្រ9កើតខែអាសត់ឆ្នាំរកានុបស័កពុទ្ធសករាជ2561ចាប់ដល់ត្រូវនឹងថ្ងៃទី29ខែកញ្ញាឆ្នាំ2017លោកអ្នកនាងជាទីមេត្រីមុននឹងលោកអ្នកនាងបានស្ដាប់នៅព័ត៌មានពិស្ដាពីកម្មវិធីសំឡេងសង្គ្រោះជាតិនាងខ្ញុំសូមជូននូវមេត្តាព័ត៌មានជាមុនសិនតំណាងរាជគណៈបកសង្គ្រោះជាតិលោកយ៉ែមពញរិទ្ធបញ្ជាក់ថាការចូលរួមចំណែកក្នុងកិច្ចការងារសង្គមទាំងរាជនិងរដ្ឋពិតជាមិនអាចខ្វះបានឡើយសារលិខិតរបស់ក្រមសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកផ្ញើជូនលោករដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកជុំវិញការចាប់ខ្លួនលោកប្រធានកឹមសុខារួមជាមួយនឹងប្រសាសន៍ថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិជាបន្តសូមលោកអ្នកនាងតាមដានស្ដាប់នៅការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅលោកនាងជាទីមេត្រីតំណាងរាជគណៈបកសង្គ្រោះជាតិលោកយ៉ែមពញរិទ្ធបញ្ជាក់ថាការជួយសង្គមជាកាតព្វកិច្ចរបស់រាជនិងរដ្ឋដើម្បីចូលរួមចំណែកកសាងប្រទេសជាតិឲ្យរីកចម្រើនលើគ្រប់វិស័យលោកយ៉ែមពញរិទ្ធតំណាងរាជគណៈបកសង្គ្រោះជាតិបានលើកឡើងថាការជួយសង្គមដើម្បីឲ្យមានស្ថិរភាពសន្តិភាពអភិវឌ្ឍឲ្យរស់នៅប្រកបដោយសេចក្តីសុខគឺនៅពេលដែលមានសង្គមយុត្តិធម៌និងសង្គមគុណធម៌มันមានការគំរាមកំហែងគៀបសង្កត់ក៏ដូចជាការបំបិទសិទ្ធិសេរីភាពជាដើមលោកបន្តថាអ្នកដឹកនាំគឺជាអ្នកជួយសង្គមជួយដោះស្រាយបញ្ហាសង្គមតាមគោលការណ៍អភិបាលកិច្ចល្អសន្តិវិធីនិងអហិង្សាមិនមែនធ្វើជាអ្នកដឹកនាំបង្កបញ្ហានិងភាពស្មុគស្មាញដល់សង្គមជាតិនិងប្រជាពលរដ្ឋនោះទេលោកយ៉ែមពញរិទ្ធតំណាងរាជគណៈបកសង្គ្រោះជាតិសង្កត់ធ្ងន់ថាការចូលរួមកិច្ចការងាររបស់ប្រជាពលរដ្ឋទីគ្រប់ស្រទាប់វណ្ណៈពិតជាមានសារៈសំខាន់ណាស់ដើម្បីរួបរวมគ្នាក្នុងការកសាងទីមូលដ្ឋានឃុំសង្កាត់រហូតដល់ថ្នាក់ជាតិលោកយ៉ែមពញរិទ្ធតំណាងរាជគណៈបកសង្គ្រោះជាតិក៏បានស្នើដល់ប្រជាពលរដ្ឋខ្មែរគ្រប់ស្រទាប់វណ្ណៈគប្បីសាមគ្គីគ្នាក្នុងការចូលរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាតិតាមរយៈសមត្ថភាពនិងធនធានដែលខ្លួនមានទើបធ្វើឲ្យសង្គមជាតិជាពិសេសកូនខ្មែរជំនាន់ក្រោយអាចទទួលបាននូវសុខសន្តិភាពនិងភាពរីកចម្រើនលើគ្រប់វិស័យយ៉ាងពិតប្រាកដគណៈបកសង្គ្រោះជាតិសង្គ្រោះបំរើការពារជាលោកនាងជាទីមេត្រីជាបន្តសូមស្ដាប់នៅសារលិខិតរបស់ក្រមសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកផ្ញើជូនលោករដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកជុំវិញការចាប់ខ្លួនលោកប្រធានកឹមសុខាដែលជម្រាបជូនពីលោកសុខោតីដូចតទៅអាយ៉ាដំរិទ្ធឈឿនសុនជាទីរាប់អានយើងសូមសម្ដែងនៅការព្រួយបារម្ភយ៉ាងធ្ងន់ធ្ងររបស់យើងចំពោះយុទ្ធនាការបង្ក្រាបកាន់តែខ្លាំងឡើងពីសំណាក់នាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីជីករឹសគល់លទ្ធិប្រជាធិបតេយ្យចេញពីប្រទេសកម្ពុជាការចាប់ខ្លួនលោកកឹមសុខាមេដឹកនាំគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងឈានមុខគេនៅក្នុងប្រទេសនេះគឺជាក្តីកង្វល់យ៉ាងពិសេសស្របពេលដែលមានការប៉ុនប៉ងថ្មីរបស់នាយករដ្ឋមន្ត្រីរូបនេះដើម្បីលុបបំបាត់សេរីភាពសារព័ត៌មានយើងព្រួយបារម្ភជាពិសេសចំពោះការចោទប្រកាន់គ្មានមូលដ្ឋានរបស់លោកហ៊ុនសែនដែលថាសហរដ្ឋអាមេរិកបានរួមដៃជាមួយលោកកឹមសុខាដើម្បីបង្កអស្ថិរភាពនៅក្នុងប្រទេសក្នុងនាមសមាជិកជាន់ខ្ពស់នៃគណៈកម្មការទទួលបន្ទុកកិច្ចការបរទេសនិងក្រុមសភាតំណាងរាស្ត្រទទួលបន្ទុកកិច្ចការកម្ពុជារបស់សហរដ្ឋអាមេរិកយើងស្នើដល់ក្រសួងការបរទេសនិងស្ថានទូតសហរដ្ឋអាមេរិកនៅរាជធានីភ្នំពេញបន្តថ្កល់ទោសជាសាធារណៈចំពោះការវាយប្រហារដោយអយុត្តិធម៌មកលើលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការចាប់ខ្លួនលោកកឹមសុខាពីបទក្បត់ជាតិគឺជាក្តីកង្វល់យ៉ាងពិសេសព្រោះករណីនេះ
បានកើតឡើងស្របពេលគ្នានិងវិធានការថ្មីៗជាចង្កូមពីសំណាក់នាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីបំបត្តិសម្លេងប្រឆាំងនានាក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹកនាំការបង្ក្រាបដែលមានលក្ខណៈរិចរិះដាល់និងជាប្រព័ន្ធប្រឆាំងនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដូចជាវិទ្យុអាស៊ីសេរីវិទ្យុសម្លេងសហរដ្ឋអាមេរិក ការបដិដោយបង្ខំនៃវិជាស្ថានជាតិប្រជាធិបតេយ្យដែលមិនរកកម្រៃគឺជាឧទាហរណ៍មួយទៀតដែលជាការបង្ហាញពីការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាធ្វើឲ្យរួមកាន់តែតូចដល់វឌ្ឍនភាពប្រជាធិបតេយ្យនៅមុនការបោះឆ្នោតនាខែមិថុនាឆ្នាំនេះរដ្ឋាភិបាលរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនបានចូលរួមក្នុងការបំផិតបំភ័យចំពោះអ្នកបោះឆ្នោតនិងបានគម្រាមកំហែងពីការកើនឡើងនៅសង្គ្រាមស៊ីវិលជាអកុសល អកប្បកិរិយានេះស៊ីសង្វាក់ជាមួយនឹងការអនុវត្តជាប្រព័ន្ធយ៉ាងទូលំទូលាយដែលត្រូវបានបង្កើតឡើងតាមរយៈការកាន់កាប់អំណាចជាង3ទសវត្សរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការប្រើប្រាស់គម្លាតនៃអំណាចដើម្បីបង្ក្រាបមកលើគណៈបកប្រឆាំងជាជាងការយកឈ្នះតាមរយៈអាណត្តិប្រជាពលរដ្ឋការបោះឆ្នោតយើងមានការរំខានយ៉ាងជ្រាលជ្រៅបំផុតចំពោះការរំលោភរដ្ឋធម្មនុញ្ញជាប្រព័ន្ធនេះពីសំណាក់រដ្ឋាភិបាលកម្ពុជា ក្រុមការដឹកនាំរបស់នាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាវារឹតតែបង្កើតឲ្យមានការព្រួយបារម្ភថានទៀតនោះខណៈដែលប្រទេសនេះកំពុងធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតទូទៅនៅឆ្នាំ2018ដល់លើកឡើងពីមន្ទិលពាក់ព័ន្ធដល់ភាពសេរីនិងភាពត្រឹមត្រូវនៃការបោះឆ្នោតនេះសហគមន៍អន្តរជាតិត្រូវតែតទល់ជាមួយរដ្ឋាភិបាលហ៊ុនសែនអំពីការប៉ុនប៉ងទាំងនេះ ដើម្បីកាត់បន្ថយសេរីភាពរបស់ប្រជាជនកម្ពុជាប្រជាជនកម្ពុជាមានសិទ្ធិទទួលបាននូវការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដែលធានាដោយរដ្ឋធម្មនុញ្ញកម្ពុជានិងការបោះឆ្នោតមួយដែលរួចចាក់ផុតពីការបំផិតបំភ័យនិងការសង្កត់សង្កិនគឺជាជំហានដ៏សំខាន់មួយឆ្ពោះទៅរកកម្ពុជាមួយដែលជាដៃគូគួរឲ្យគោរពនៅក្នុងសហគមន៍អន្តរជាតិយើងសូមអំពាវនាវដល់អាយដមរដ្ឋមន្ត្រី សហគមន៍អន្តរជាតិឲ្យទូលំទូលាយដើម្បីប្រើប្រាស់នៅមធ្យោបាយការទូតចាំបាច់នានាបង្ខំឲ្យរដ្ឋាភិបាលហ៊ុនសែនគោរពវិធានប្រជាធិបតេយ្យនិងនីតិរដ្ឋការមិនយល់ស្របក្នុងការចាត់វិធានការមកលើគណៈបកនយោបាយសកម្មជននិយមនៅមូលដ្ឋាននិងវោហាសាស្ត្រនយោបាយមិនកំណត់ពីបទក្បត់ជាតិនោះឡើយការផាត់ចេញនៃគណៈបកប្រឆាំងនៅក្នុងប្រទេសកម្ពុជា រដ្ឋតែធ្វើឲ្យប្រកាសថាការបោះឆ្នោតនាពេលខាងមុខនិងមិនសេរីឬត្រឹមត្រូវឡើយការសន្ទនារវាងឯកអគ្គរដ្ឋទូតវីលៀមហៃជាមួយនឹងរដ្ឋាភិបាលហ៊ុនសែនត្រូវការបន្តនៅកម្រិតខ្ពស់បំផុតនៃរដ្ឋាភិបាលរបស់យើងយើងសូមអំពាវនាវដល់អាយដមឲ្យបញ្ជាក់ពីការព្រួយបារម្ភទាំងនេះជាមួយនាយករដ្ឋមន្ត្រីហ៊ុនសែននិងដាក់សម្ពាធលើរដ្ឋាភិបាលកម្ពុជាឲ្យគោរពសិទ្ធិរបស់ប្រជាពលរដ្ឋខ្លួនដោយបើកចំហឲ្យម
กัมพูชีเติร์ดแต่อันดับวัดวิทยาการแต่งนี้บาสันเจียประเทศนี้มีบ่มนองสวายรอกตำแหน่งตำนองเศรษฐกิจนั่งยุติศาสตร์เอาจุลลุมตุเลียจิงนี้จิมวยสหรัฐอเมริกยังส้มออกกุนจัมพูการยกจัดตุกนะระบบอายดอมจัมพูปัญหาดอสำคัญนั่งจัมพูมุกนี้ ยังรงจำสหการจีบุยไอ้ดอมดำไปเลือกกัมพูลที่ประเทศสัปไตยนังกาบอชนาวด์ดอยเซรัยตรัมเตอร์ในประเทศกัมพูชีดอยเซกไดรอบอันปีกรมสภีดอมนาเรียสำเร็จสังกูเชียร์ดอลปอดมิ้นดำไปแก่พลาดโดเจมตอสมกรมเชียงไอ้ดอมอูจันรอดแล้วมาทัวร์กาบอสไรจะเลือกประเทศนับบัตไงนี่คือวิมัจิกาสวากามซาเทนะบาสมกรมเชียงไอ้ดอม สมกรุปดอมดุกไทรบองโอนจนบุญจีตสกัมจุลสกัมนรีไงเนี่ยยืมหนึ่งจะเจ๊กเนี่ยเป็นต่อปีในยุบายวิมัจิการะบอกขณะปะสังครุจีตก็ยืมอัดเล็กปีดำนาชั่วจะรอกาบอชนาวระบอกยืนได้ ยังยุ่งต้องออกเนื้อท้ามันอาจเงี้ยเจ็งปีกันลงในกาบอชนาวบานดีตัวใบจองรุมดูลเพื่อไอ้ก็เติร์ดแต่เงี้ยมารอบอชนาวไปไหนแม่นมาแม่น
Phú tí mùi bà chìa bà khmai ọt sọc chật đi. Chóng thư ấy cả đòi. Có bà chìa bà khmai ọt sọc chật ở nghĩa chanh tí cần lốt bọt nào đàn đại. Tí bí ọn rạ chết kì khom prang prai nha. Rốt năm, ai lôi cả có kê đạ mần tây đài. Đà bây ái đột phúi bà chìa thập tay nớ bà tí khmai. Đôi chân này mình ai nghĩa chanh tí cao bọt nào đây. Ngay đây dương chê chê khía kì vật thiên lập bọt. Vị mai chê ca. Sẽ vào cầm xa thiên nạ. Vẫn là dễ chóng mà lý trí kẻ hàng xa sẽ vào cầm rốt tập bào xa thiên nạ. Đại dương cầm phung nông nghiêm chia mì khung chào dù cắt rôn chân túc trong phần xa nâng cầm phung tạp đo sẽ vào đo mù lực hàn. Hãy dương chóng đăng thá mà đo ngay nế tên nẹ tờ rô đình ca bầm ra sẽ vào nâng đăng nẹ đo sẽ vào nâng ta biên bánh hài khá. Nơi nông không sự cắt vào dương tí mùi. Tí tí, ta dương cất thá, dương phơ dương mách. Đảm bấy, ca bòm ra sư hoa nâng mùn thà nâng miên bờ sạch tập hiệp. Trong phơ dương mách bờ sân chỉ dương lại tới chỉ nẹ đặc nó mùn thà nâng. Dương trong bàn này khá, dương trong bật hai này khá. Ai dương trong cái phơ dương mách đảm bấy ở miên bờ sạch tập hiệp. Đó, ca bòm sư hoa xa phiên nạ nâng mùn thà nâng. Được chứ này, nhóm bắt biến ấy về chạy tí. Nhóm trầm đáy chạp đá ấm hai bậc cúl. Để tí đi về tí gà này chùn. Ở lúc lúc rây. Đại là thuộc bầm ra ca nghĩa cái đây. Thuộc tờ rốt. Ở kì bầm ra cái đây. Đã bấy đón chia dục bọt. Ở dương ngân phơ. Ở tư chia cô là dục bái. Mù lực hàn phở dương. Đại là miên phở sạch thiệt. Dương đăng ấy. Nông phô đại phở dương. Dương trong phơ dương mấy. Ở khung sẵn cạch dương. Rùa rùa vực. Ở khung sẵn cạch dương. Lại tư chia tì cổ. Đã bấy công ái ca ruôn lớn, xong đa này ca ruôn lớn, rồi viên cọng hai nâng chân bót, rồi viên cọng hai nâng mùa thà nâng, miên cầm liệt, thì nha chạy phì. Tí tí chỉ có đá dương chóng, ở miên ca áp vọt xe tật cách nơi nâng mùa thà. Ở bàn trang chỉ nâng, vô bạch cho bọn này dương tâm tăng ọc này hay. Cả lấy anh khá, dương tất đó, vì cô ơi à nói thóm nè. Dì bì xe, tà lai anh khá ọt từng miên tà la khung vong. Tà la khung khá đôi tùng ngoan chăng. Đôi chứ nè, dương khơi thầm miên bà nhà cháu nơi ta môn thà nè. Nhưng chẳng đâm bấy, ở miên bà sơ tập hiếp, dương chọn bàn dương bỏ. Tí ọt lúc, đàn chìa, sàm chôn, sàm rì, chỉ nẹ bòm ra ca nghe. Chỉ nẹ tờ rô phân phẹt đâm bấy ở kê bòm ra nước và hai chìa đăng cháu. Chẳng chôn xong chôn nửa tí đi, đó nè, chặt tăng cảm bởi thi, phân chôn xong. Bà kịch vị phía xa vì bên này tỏ tờ xong ọc quân. Bà xong ọc quân đòi ai đóm ưu chán rốt đại lộ bàn bà cảm vị thi nơi lơ ca vị phía xa ngay đi. Châu mà đó là việc vừa đại thi bấy cứ dương miên ca vị phía xa đánh đầu. Có bàn tay đòi xa tại dương miên lộ mê khung phí rút màu vị khai tập bồn mống. Chẳng một nặng bác ở bọn bọn là mà thuê ca bọ sài cái đứa còn lượt chia mà tệ dụng bó. Trong xôm cửa rộng trên lục dân sụp hà, mê khung đá, sọc mê mốt, hai tập bóng mông và xôm cửa rộng trên. Bác xôm trình hiệp xua bọn bọn nó có, xôm trình hiệp xua còn là thật đấy. Ngày nay, chúng bác miên kết dụ nà. Đại bàn cửa nạp bác, bàn ăn nhà đại chương bác mà chô ruông là trong cầm thí ni. Khiêm xong chuyển nghiệp thà trong quốc không nhóm bát nơi không đa sọc mình mất hai tập bông hôm nay đã trong ban cho nào chuẩn luôn tiền nát và vì nam phi quan của phần một lúc nhóm cho ban là nắp lùng đó hay màu phi quan bạc phi mà to là lấy đi cho mà nạp tiết và ban tiền nát tạm quất tiếp trong thua ca bây giờ nát hai cả phi quan phi nó chuẩn nó nơi cái nạp bạc phun gì bay nơi phun gì bay cho được tục thì mua là bỏ nào được đâu lứa ca phát đo sẽ qua xa thiện nạn đi nhưng khơi tha nơi không nhóm bát cho mình coffee không ăn luôn lục tray để miên vật để miên được lại như thế. Bàn tay còn lẹ cả nắp của sao muối nơi không khung nhầm ba nước miên từ lá khung mà kia rồi ba nó cứ miên chậm rãi ba kia rồi ba để xu mà tây bàn vừa ao nhưng ai bậc khiêm chăm mình lấy tê nơi to ngày đi to đại xa cả vì khiêm nơi chia cả nắp bạo phun quách khiêm nơi giật tục tí muối khiêm bàn to xu mà tê và to xu mà tê không nông sọc mình một đập buôn khung nó cứ chậm nó bàn đập buôn khung đây lại không nông lúc miên khung đa mỗi bàn
tăng cái nước màu và dân cả lại thua ca bỏ khiêm ba đôi chiếm mình chụp ca làm bãi thế và nơi thua thế ca tí quý xong chỉ miếng đấy thà ca bắt đầu xe và xa thiệp nạn đi cứ trong kết thà nơi tam sẽ là không sẵn cắt nó bỏ lộn một xây tầng ơ và hai chiếm miếng đặt nơi tà ráng bỏ ra miếng âm phí ca bóng thay xe và nâng xong thà phục cả lại hai cơm đâm đi ở lớn khang không sẵn cắt để miên để dương ban diệp trong đặt tà ráng xe và sử dụng ai bị diệp rốt nó có đâm hay có bóng miên ít là tam không dương là tây tiết miên ấy mà xong lướt đáy mới không na để miên và chân miên này thà đôi kia khang khi ông nó có ăn ở vọt để tam chân đài và ăn ở vọt tam tà ráng ca bóng xe và đôi kia đôi chứ ca đôi xe và tên lửa ca thua tà ráng cổ thàn nhưng đang hai ca thua tà ráng cổ thàn nó mình mẹn ở bóng tầng ổn tê đôi chứ ca thua chanh xâm vật cầm nát và dạng ca xam tập ngày nâng đại quạt ca tăng kỳ ngày ca nào tình xam tập ngày nâng cứ dương mình ban dơ cầm rai thì quạt tê dương ta tam tà ráng này dương đạc chu nào quạt mới nâng đại biên cửa xuông xe tích cách hay nâng cửa xuông hợp cháy nâng và cứ ớt nhân dơ cầm rai xe ba xung bay tâm rìa gõm nhân dơ đại mỗi tiết dương khơi nơi lơ cầm lại sơ bót bình chạc cầm nát và sơ bót bình chạc cầm nát đi ta tam lâu sắp bắt thì ao dương bong mười mơn rìa nhưng dơ tâm mà mơn rìa đó đạo nhân hay có can tay mũi chung toàn và mình men chia tay nom nia là xe tới hơi tia bị cọt vô phi mơn bay mơn ấy chứ ông bà này cứ bằng can đây để dương nhân thể sở nhà bỏ dùng xe cái gì ra nhập thụ nấn cứ khi cầm nát ở vô mà mơn cứ áo cọt băng mà mơn thế bà hay sờ bót mơ nặng thiết quên chẳng này phê slap không ở dạng ca đọc phạm cháy có dương lập vô nuôi cọt này cứ dương chân mà sẽ bạp đàm việc tham mình vô rồi hồi nó cứ ban đây tham mình cho bạc đàm tay đã có chùm lón cực xì mà tay ba quạt slap lớp bị đập ram ngày thì hai ta quạt slap nó không chấm bàn dương ai thua ai quạt bàn cả lại khác nhau khơi ca ăn quạt nâng đôi chia khóc anh em mà đang dễ dàng mà chân lục chùm tục lục chai chùm cát rồi ai to su một tệ từ lớp ba nhà này đâm bay ao lục chai chùm cát rồi lục mới khung được tây tiến rồi đại quạt chùm cá quạt ăn vô nửa đang quạt cấp thà lớp tập đi đập ram ngày nè slap nó mình ai trên sờ bớt mỏ nè tiệp ai bán thế quạt đừng tiêm tia dưỡng tới sống xa trầm bị là cả và chân ai quạt mưa là chấp ba nước không ai cả xa chấp ba để bàn chạy thà nè đại slap chập đi ngày slap trầm đập ram ngày rất ba không cả dưỡng cứ trên sờ bớt mỏ nè tiệp ai quạt mùi sầm lấp đại ất gật lại tại bà quạt dứt dai mình bàn mỏ chọc nè không đọc ram ngày thế ai phi khai bay khai rứ ai đo được đọc khai bà dường nơi tại trên ơi quát không lẽ nạ chia sầm bớt mơ nạ thiết là đài còn tái về đi quan thở bóng bay quan riêng bà bóng bay quan riêng tầm lại sẽ quá thì chẳng ai ao lưu lục xây mưa lên men tới nơi nông nghiệp xây rồi ấy còn nẹt lá áp cha vào đóm nè bà lưu sơ ra lục mình không được có smiết nó có than chống có than chống đây rư mưa có tục áp cang đào thà kê than chống đào về ai tới bắt kê thà bơm hỏi thưa bà hỏi chui bà vấn đề kia có ăn khâu cho bà vào đây vấn đề kia ai chống lược đi đập ram ngay kê hai thà slap nó không chăn làm có áo chăn làm ưu thế hóa quát slap như ngay pi khai công phe chăn làm phi phong đập của mồi quạt ai vừa lỗ đầu ngày xa môi khai đập phi cho năm bị quan đập của mồi à nâng cò hai ta sầm bớt mờ nặng thiếp tái thở bong sẽ vá bay quan riêng luôn hơi mà còn tái thì cả hai ta nới nồng nam ba sân về quạt xlong đầu ngày đi môi ngày đi phi cho năm bị quan đập vừa khai môi à nấy mà ai thở ban đầm rồi nâng trời tại sông xa trong bị lá ca nông mai này chứ mà nâng ở số ba trong ngõ này nâng phong đầm bay dương từ suối to su mà tê từ lơ lại khá đại dương ấp chiêm thì không ấp chiêm chơi cùng cát luôn mà lưu miên và chia vào rốt con qua khát ai cả xa trang câu thán hay một đó kia thua ai mà rứt bậc kia thua ai đó thì chia lập ta kia cầm rai nâng cuộc về ai ca thua thì cái đây chùm lông xong bót bị chạy cầm nát xong bót chùm lông xong bót mơ nặng thiệt ní bằng ấy thà tại khuất vì khăn ông chân nắm hay cứ chả lông nơi sẽ là sọc bà dưới mà dưới lên chân bà nơi khăn ông chân nắm dưới ai chùm lông nơi sẽ là khúc xong cặp bà dưới bàn
ឧទាហរណ៍ថាគាត់កើតនៅក្នុងថ្ងៃខែហ្នឹងបាទខែ8ខែ9អញ្ចឹងអត់ទាន់ឆ្លងដល់2017គាត់ច្រឡំនៅសាលាឃុំសង្កាត់របស់យើងតែចាប់ដល់ឆ្នាំ2017គាត់ត្រូវការច្រឡំសម្បត្តិកំណើតគាត់ត្រូវការច្រឡំសម្បត្តិបច្ចៈកំណើតគាត់ត្រូវទៅច្រឡំនៅសាលាស្រុកបាទហើយទៅសាលាស្រុកសេវារដ្ឋបាលនៅសាលាស្រុកចម្លងនឹងមួយសម្លឹកតែ5000រៀលទេបាទឲ្យច្បាស់អញ្ចឹងមិនមែនទៅដល់សួរគេយកប្រហែលជាទា20000អីគេអញ្ចឹងឲ្យច្បាស់ទៅច្រឡំមកសម្លឹក5000រៀលច្រឡំ4សម្លឹក20000រៀលបង់ទៅប៉ុណ្ណឹងទៅខែកកណ្ដាលឲ្យយើងទី2លើបញ្ហាផ្ដល់សេវាធានាដែរលើការងារដែលបញ្ជាក់ទៅលើឯកសារផ្សេងផ្សេងបាទលើឯកសារផ្សេងផ្សេងនឹងមានតាំងពីធម្មតានៅភូមិមានការលក់ទិញដីធ្លីរបសម្បត្តិអីផ្សេងផ្សេងបាទលើការបញ្ជាក់ទីលំនៅលើការបញ្ជាក់ទៅលើប្រវត្តិរូបអីអីអញ្ចឹងលេខការអញ្ចឹងបាទអញ្ចឹងអាអស់នេះបើនៅថ្នាក់ឃុំសង្កាត់ដូចជាគ្មានតម្រូវឲ្យបង់សេវាណាជាក់លាក់ក្រៅពីតម្លៃសេវារដ្ឋបាលដែលគេឲ្យយើងបង់ទេបាទឧទាហរណ៍ដូចជាលក់ដីបាទទោះបី100,000 ដុល្លារ200,000 ដុល្លារក៏ដោយគ្មានច្បាប់អីណាទៅឲ្យមេឃុំចៅសង្កាត់ឬក៏ស្មានឃុំហ្នឹងទៅយក 10% នៃតម្លៃលក់ 5% នៃតម្លៃលក់កន្លែងខ្លះខ្ញុំធ្លាប់ឮសូរគេថាបើ10000ដក100អីចឹងទៅអត់មានច្បាប់ផងជាធម្មតានៅសាលាឃុំខ្ញុំនឹងធ្វើពីអាណត្តិនេះគឺខ្ញុំអត់ដែលយកលុយអ្នកស្រុកមករៀលផងបាទទោះបីដីនឹង50000 ដុល្លារក៏ដោយយើងធ្វើតែលិខិតលក់ទិញកិច្ចសន្យាអីចឹងទៅហើយបញ្ជូនគាត់ឲ្យទៅកាត់ទេកម្មសិទ្ធិអីនៅភូមិបាលបាទហើយតែពេលទៅដល់ភូមិបាលហ្នឹងហើយឥឡូវនេះពន្ធបខត្រាទៅបានគេយកមកផ្សព្វផ្សាយដើម្បីអនុវត្តឲ្យបាទអញ្ចឹងតាមពិតទៅការបង់ពន្ធបខត្រាគឺមាននៅក្នុងច្បាប់ប៉ុន្តែគេសម្រាប់ទៅបង់ពន្ធបខត្រាសម្រាប់កាត់ទេកម្មសិទ្ធិហើយពន្ធបខត្រានេះទៅបង់នៅឯពន្ធដារខេត្តឯណោះបាទ 4% នៃតម្លៃលក់ហ្នឹងអញ្ចឹងឲ្យច្បាស់ដែរថាកុំឲ្យគាត់ចេះតែមិនយល់ហើយគេទាគាត់ឧទាហរណ៍ថាគាត់លក់ដីបាន20000 ដុល្លារគេទាគាត់300 400 500ទៅហើយគេពូតគាត់ថាហ្នឹងយកទៅបង់ពន្ធឬក៏បង់ស្អីនៅថ្នាក់ឃុំអត់មានទេឲ្យច្បាស់មានទេតែ 4% នេះមានពន្ធបខត្រាហើយពន្ធបខត្រានេះគឺ 4% នេះគឺកន្លែងដែលយើងទៅបង់គឺនៅពន្ធដារខេត្តគេមិនអនុញ្ញាតឲ្យយើងទៅបង់នៅពន្ធដារស្រុកទេបាទនៅពេលដែលយើងបានប្រកាន់ដៃបង់ពន្ធនៅខេត្តនឹងរួចហើយបានយើងចុះមកដល់ភូមិបាលវិញបាទហើយបានមេឃុំចៅសង្កាត់យើងធ្វើលិខិតលក់ទិញមួយទៀតបញ្ជូនទៅឲ្យគេទេកម្មសិទ្ធិហើយបាទអញ្ចឹងនៅសេវារដ្ឋបាលនៅឃុំអត់បង់ដដែលបាទអត់មានទៅយកស្អីពីគាត់ទេប៉ុន្តែដោយសារឃុំរបស់យើងដើម្បីឲ្យមានចំណូលខ្លះដើម្បីដោះស្រាយពីព្រោះយើងមើលទៅលើសេវាតារាងសេវាហ្នឹងគឺនៅបញ្ជាក់ទៅលើតម្លៃទៅលើសេវាផ្សេងផ្សេងបាទអញ្ចឹងកាលណាសេវាផ្សេងផ្សេងហ្នឹងគេបញ្ជាក់ថាអីដែលចាំមិនចាំបាច់ធំដុំដែលក្រៅតែពីរដ្ឋកំណត់ហ្នឹងគឺយើងអាចយកពីគាត់បានដូចជាដូចខាងខ្ញុំអនុវត្តការលក់ទិញហ្នឹងឲ្យគាត់បង់ទៅលើជាតម្លៃសេវាវិញបាទ5000រៀលអញ្ចឹងទៅអមរគាត់លក់ដីបាន100,000 ដុល្លារអញ្ចឹងឃុំហែកប្រកាន់ដៃមួយឲ្យគាត់បង់5000នេះជាថវិកាចូលរដ្ឋអញ្ចឹងណាបាទមិន 1% ឬក៏10,100 10,500ទេអត់ទេគ្មានគោលការណ៍គ្មានច្បាប់ទេអាហ្នឹងបាទឃុំសង្កាត់ណាគាត់ធ្វើនោះគាត់ឃុំទៅឲ្យគាត់បោកប្រជាពលរដ្ឋហើយបាទមួយទៀតដូចជាលិខិតបញ្ជាក់ទីលំនៅអីចឹងបាទយើងនៅយកទៅតាមតម្លៃសេវារបស់រដ្ឋកំណត់អញ្ចឹងបាទ5000អីចឹងយើងឲ្យគាត់បង់តែប៉ុណ្្នឹងទៅហើយឲ្យគាត់ទៅមិនលំបាកអីទៀតទេហើយការផ្ដល់សេវានេះគឺងាយបាទនៅពេលដែលគាត់មកជួបយើងគឺយើងមើលឃើញតែឯកសាររបស់គាត់ត្រឹមត្រូវហើយអត់យូរទេសញ្ញាខ្វោកឲ្យគាត់ទៅភ្លាមបាទតាមពិតសេវារដ្ឋបាលនេះគេឲ្យយើងរក្សា3ថ្ងៃបាទ3ថ្ងៃមិនឲ្យលើសពី3ថ្ងៃប៉ុន្តែដោយសារយើងត្រូវគិតថាប្រជាពលរដ្ឋពេលខ្លះគាត់ត្រូវការជាបញ្ញាបាទឬគាត់ចង់មកបំពេញលិខិតបញ្ជាក់ទីលំនៅមួយហើយរត់មកធ្វើប៉ាសពតបញ្ញាប់បញ្ជូនអ្នកជំងឺអីចេញទៅថៃឬក៏ចេញទៅអីចឹងបាទពេលហ្នឹងគាត់បញ្ញាប់ហើយយើងទុកឲ្យគាត់3ថ្ងៃ2ថ្ងៃអីមិនបាទអញ្ចឹងពេលនេះយើងត្រូវតែរូបរះធ្វើឲ្យគាត់ទៅបាទហើយគាត់គ្រាន់តែបង់សេវា5000អីហ្នឹងគាត់ទៅព្រាមបានព្រាមតែ10នាទីបានហើយបាទអញ្ចឹងនៅលើការផ្ដល់សេវាសាធារណៈនៅខាងឃុំខ្ញុំបាននេះគឺបានអនុវត្តទៅតាមគោលការណ៍បរិរដ្ឋាភិបាលហើយស្របទៅតាមតារាងដែលយើងដាក់បញ្ឈរជូនឲ្យប្រជាពលរដ្ឋដើម្បី
ីគាត់មកមើលហ្នឹងហើយយើងមានទាំងចាត់ឲ្យក្រុមប្រឹក្សាឃុំរបស់យើងនេះខាងខ្ញុំមានក្រុមប្រឹក្សាឃុំជាប់ពីគណៈបកនយោបាយជាប់ទៅបញ្ជ្រាបពីការងារឲ្យគាត់មកធ្វើអត្រានគោលឋានទៅតាមតម្លៃសេវាដែលរដ្ឋកំណត់ហើយនឹងការបង់តម្លៃសេវានៅរដ្ឋបាលសាលាឃុំដើម្បីប្រជាពលរដ្ឋទាំងអស់នៅគ្រប់ភូមិរបស់យើងហ្នឹងឲ្យគាត់បានយល់ជ្រាបពីក្នុងពីមូលដ្ឋានរបស់គាត់មកស្រាប់ដល់ពេលមកដល់សាលាឃុំគឺអត់ជួបការលំបាកទេទី2ទៀតជាបទពិសោធន៍ងាយស្រួលដើម្បីឲ្យការអនុវត្តនេះបាទប្រជាពលរដ្ឋលោកឆាប់ដឹងខ្ញុំជាមេឃុំខ្ញុំដាច់ខាតគឺមិនឲ្យមេភូមិឬក៏អ្នកដទៃទៀតរកការទាំងអស់នៅកន្លែងខ្លះប្រជាពលរដ្ឋគាត់នៅតែមិនយល់នៅកន្លែងខ្លះប្រជាពលរដ្ឋនៅតែមិនហ៊ានមកសាលាឃុំសង្កាត់ដឹងដោយសារអីដោយសារថាគេចូលចិត្តឲ្យមេភូមិគេចូលចិត្តឲ្យជំទប់គេចូលចិត្តឲ្យស្មានឬក៏អ្នកមានឥទ្ធិពលណាមួយខ្សែអាយ៉ាក់មេឃុំហ្នឹងគាត់រកការជំនួសតើដល់ហើយតើមិនបាច់ទៅទេឲ្យតែ50មកឯកសារហ្នឹងទៅខ្ញុំរកការឲ្យមកស្អាតណាដល់យើងមើលទៅគាត់នៅតែជួបការលំបាកក្នុងការអស់សេវាដែលគាត់អត់ដឹងខ្លួនអញ្ចឹងដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងគាត់មានឱកាសមកទទួលសេវាផ្ទាល់ពីយើងអញ្ចឹងយើងក៏ឲ្យមានអ្នករកការនៅខ្ញុំមេភូមិអត់ឲ្យមកទេបាទអត់ឲ្យមកទេអ្នកឯងសញ្ញ័យទៅក្រុមភូមិបាទចាប់ពីហ្នឹងមកគឺឲ្យម្ចាស់កាន់ឯកសារមកជួបយើងដល់ពេលមកជួបយើងបានគាត់ដឹងថាសេវាពិតប្រាកដយ៉ាងម៉េចមេឃុំយកឬមិនយកមេឃុំចម្រិតយកដី20000ដុល្លារហ្នឹងយក200ម៉ែត្រឬក៏អត់ណាអញ្ចឹងអាពេលហ្នឹងគាត់ត្រូវតែផ្សព្វផ្សាយប្រាប់អ្នកគាត់នៅមូលដ្ឋានវិញណាមកសាលាឃុំហ្នឹងពិបាកទេប្រអប់ឬមួយក៏មកសាលាឃុំហ្នឹងមកដល់មុខមកឲ្យក្រោយមើលឬមួយមកដល់ទេលេងស្រាប់ថា3ថ្ងៃ4ថ្ងៃទៀតបាទអញ្ចឹងឱកាសហ្នឹងដែរយើងត្រូវដល់សេវាហិតដល់ភាពស្និទ្ធស្នាលជាមួយពួកគាត់ហើយគាត់នឹងដឹងអំពីតម្លៃពិតដែលថាអូឃុំគេយកតែប៉ុណ្ណេះមែនហើយមិនបាច់មាននេភូមិមិនបាច់មានអ្នករដ្ឋការក៏ទៅធ្វើកើតដូចគ្នាណាខ្ញុំឃើញកន្លែងសាលាឃុំខ្លះប្រហែលជាមិនសូវមានប្រជាពលរដ្ឋហ៊ានទៅទេដោយសារគាត់ថាទៅអស់ច្រើនមកប៉ុន្តែអ្នករដ្ឋការនោះវាតាមពិតវាមកឲ្យខាងនេះខ្លះហើយតល់ប៉ុន្មានគាត់ធ្វើអាជីវកម្មរហូតទីទៅបាទហើយយើងចេះតែខ្លាចយើងអត់ហ៊ានមករហូតអញ្ចឹងនៅពេលដែលលោកលោកស្រីជាមេឃុំចៅសង្កាត់នោះក៏ខ្ញុំសូមសំណូមពរចំណុចនេះមួយដែរដើម្បីឲ្យមានភាពរលូនប្រជាពលរដ្ឋស្រឡាញ់ជាប្រជាពលរដ្ឋនឹងដឹងច្បាស់អំពីសេវារដ្ឋបាលនៅសាលាឃុំបណ្ណាបណ្ណានោះគឺសូមឲ្យកុំឲ្យមានអ្នករត់ការបាទពេលហ្នឹងលោកលោកស្រីនឹងមានឥទ្ធិពលហើយបាទឥឡូវខ្ញុំសូមបញ្ចប់នៅការបတ်បង្ហាញទៅនេះសូមអរគុណបាទសូមថ្លែងអំណរគុណដល់លោកជិនសុផាមេឃុំដាដែលបានធ្វើការបកស្រាយក៏ដូចជាចែកលែកបទពិសោធន៍របស់លោកដែលធ្វើជាមេឃុំចំនួន2អាណត្តិដល់សកម្មជនដល់ក្រុមប្រឹក្សានិងថ្នាក់ដឹកនាំមូលដ្ឋានរបស់យើងអញ្ចឹងយើងមានមេឃុំមួយរូបទៀតដែលស្រុកមេមត់ដូចគ្នាក៏ប៉ុន្តែឃុំផ្សេងគ្នាគឺលោកប្រាក់វ៉ានីមេឃុំជាប់ស្រុកមេមត់ខេត្តត្បូងឃ្មុំអញ្ចឹងសូមគោរពជើងលោកប្រាក់វ៉ានីបាទសូមព្រមទៅមុននឹងនេះសូមបញ្ជាក់តិចគឺថាលើកពីសេវាកម្មសាធារណៈអាចលើកឡើងដោយគាត់មិញលើកពីសេវាកម្មរដ្ឋបាលអាចលើកពីសេវាកម្មសេដ្ឋកិច្ចសង្គមកិច្ចវប្បធម៌និងការអភិវឌ្ឍផ្សេងៗទៀតក៏បានអានេះសូមបញ្ជាក់ដែរទីពីរទៀតសូមនិយាយថាវាលំបាកបានយ៉ាងម៉េចខ្លះបានយ៉ាងម៉េចខ្លះដំហើយបើមានដំណោះស្រាយសូមជួយផ្ដល់ដំណោះស្រាយផងដើម្បីយើងរៀបចំគោលនយោបាយវិមជ្ឈការក្នុងការបម្រើសេវាសាធារណៈតើគណៈបច្ចេកទេសជាតិជាមេឃុំចៅសង្កាត់ខ្លួនឯងធ្វើយ៉ាងម៉េចដើម្បីឲ្យដំណើរការមានប្រសិទ្ធភាពហើយបានផលប្រយោជន៍បានសុខដុមរមនាទៅដល់ប្រជាពលរដ្ឋក្នុងសង្កាត់របស់យើងក្នុងឃុំរបស់យើងសូមអរគុណបាទជាបឋមខ្ញុំបាទសូមគោរពឯកឧត្តមអធិបតីសូមគោរពលោកលោកជំទាវលោកស្រីលោកដែលមានមុខនៅទីនេះជាទីគោរពខ្ញុំបាទប្រាក់វណ្ណីបាទជាមេឃុំជួងបាទបានទទួលជាមេឃុំបានពីអាណត្តិហើយបាទដោយលោកយើងតាមអំបញ្ញមិនដែរបាទអញ្ចឹងខ្ញុំសូមថ្លែងអំណរគុណដល់អង្គវេទិកាទាំងមូលហើយសូមថ្លែងអំណរគុណចំពោះវត្តមានឯកឧត្តមលោកលោកជំទាវអស់លោកទាំងអស់បាទថ្ងៃនេះខ្ញុំសូមធ្វើការបញ្ជាក់ក៏ដូចជាធ្វើរបាយការណ៍បាទខ្លះៗដែលខ្ញុំបានមានបទពិសោធន៍រយៈពេលកន្លងមកបាទ
ដោយឡែកពីបញ្ហាថ្ងៃនេះពួកបើនិយាយពីនិយមន័យគឺយើងសំដៅទៅលើប្រធានបទអំពីបញ្ហាការវិបត្តិការក្នុងឆ្នាំមូលដ្ឋានពិសេសផ្នែកសេវាសង្គមបាទអញ្ចឹងឃើញថាខ្ញុំសូមថ្លែងអំណរគុណផងដែរចំពោះវត្តមានលោកចន្ទថាគាត់បានឡើងបកស្រាយបាញ់មិញនេះបាទហើយខ្ញុំពីភូមិនេះបើនិយាយចំសេវាដូចគ្នាបាទអត់មានខុសគ្នាទេបាទបញ្ហាបំរើសេវាឲ្យពលរដ្ឋហ្នឹងមិនខុសគ្នាទេដូចគ្នាទេបាទពួកយើងយកច្បាប់ពីក្រសួងដូចគ្នាបាទពីរដ្ឋាភិបាលដូចគ្នាបាទក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់ដោយសង្ខេបបញ្ចប់ពួកខ្ញុំចង់និយាយថាបញ្ហាដូចជាសេវាសំខាន់របស់ភូមិមួយមួយដោយឡែកគឺបញ្ជាក់កំណើតតាមគោលការណ៍ហ្នឹងមានបញ្ជាក់បាទមានកំណើតបាទមានអភិវឌ្ឍន៍ជាអភិវឌ្ឍន៍បាទមកណាស់អញ្ចឹងឃើញថាដោយបងក៏ជាមិញហើយអញ្ចឹងយើងអត់មានយកសេវាពីគាត់ទេបញ្ហាកំណើតប៉ុន្តែបញ្ជាក់កំណើតគឺយើងយកគាត់10000បាទ10000រៀលក្នុងមួយអ្នកទេប៉ុណ្ណោះបាទថាសេវាបញ្ជាក់ផ្សេងផ្សេងបាទគាត់បានបញ្ជាក់មិញខ្ញុំសូមលើកយកចំណុចផ្សេងបាទគាត់បានដឹងថាបានជ្រាបអស់ហើយអស់លោកអស់គ្នាបានជ្រាបហើយបាទប៉ុន្តែខ្ញុំខ្ញុំសូមលើកពីបញ្ហាកង្វល់បាទបញ្ហាកង្វល់គាត់សេវាវាទាក់ទងនឹងសេដ្ឋកិច្ចបាទទាក់ទងនឹងសេដ្ឋកិច្ចពលរដ្ឋម្នាក់ម្នាក់បាទបើមានសេដ្ឋកិច្ចគាត់អត់មានបញ្ហាទេការបង់បាទសេវារដ្ឋសេវាផ្សេងផ្សេងនោះប៉ុន្តែសំខាន់ដែលមានបញ្ហាកង្វល់អាយដំលោកជំទាវអស់លោកស្រីទាំងអស់បានដឹងហើយបាទព្រោះយើងបញ្ហាប្រឈមរាល់ថ្ងៃនេះពលរដ្ឋប្រឈមគឺបញ្ហាសេដ្ឋកិច្ចបាទបញ្ហាសេដ្ឋកិច្ចដូចជាខាងខ្ញុំកសិករបាទវា 85% សតិកសិករនឹង 90% បាទពឹងទៅលើកសិកម្មបាទប៉ុន្តែកសិកម្មយកផលបានផលបើនិយាយចំទៅរងថ្ងៃគឺដើរដល់ខ្លួនឯងទេបាទអត់មានអ្នកណាទំនុកបំរុងបច្ចេកទេសបាទផ្ដោតគួចផ្ដោតជីគឺតិចទេបាទមានខាងអង្គការក្រៅរដ្ឋាភិបាលតិចតួចបាទតែផ្ដោតបាទកំណត់នឹងបច្ចេកទេសបាទគួចខ្លះបាទក៏ប៉ុន្តែសំខាន់របស់គាត់ខាងទិន្នផលអញ្ចឹងគាត់អត់មានទីផ្សារទេបាទនឹងបញ្ហាប្រឈមហើយបាទនឹងខ្ញុំសូមបញ្ជាក់ជូនបាទឯកឧត្តមថ្ងៃនេះក្នុងគុំរបស់ខ្ញុំបាទហើយអានេះគឺបញ្ហាសំខាន់អញ្ចឹងរាល់កិច្ចការទាំងអស់នេះដែលគាត់មានបញ្ហាប្រឈមនឹងវាអត់មានទីផ្សារបាទហើយរត់រងថ្ងៃនេះអត់មានគាំពីឲ្យគាត់ទេបាទអញ្ចឹងតម្លៃទីផ្សារនៅលើឈ្មួញបាទអញ្ចឹងឈ្មួញឲ្យតម្លៃប៉ុណ្ណាក៏គាត់តែប្រមលក់បាទបើមិនលក់នឹងយកទៅណាបាទនេះគឺបញ្ហាប្រឈមអញ្ចឹងខ្ញុំសូមជម្រាបដល់ឯកឧត្តមបាទអស់លោកទុកចែងថ្ងៃនេះបានជ្រាបបាទពីបញ្ហាកង្វល់បាទហើយសំខាន់មួយទៀតនៅក្នុងគុំខ្ញុំគឺដោយគុំលោកជនសភាគាត់មានសាលាគុំបាទតែគុំខ្ញុំអត់មានសាលាគុំទេខ្ញុំធ្វើពីអានេះគឺអត់មានទេបាទអញ្ចឹងដោយថាមានបញ្ហាលំបាកបញ្ហាសាលាគុំនេះអត់មានកន្លែងដាក់ចលាយធ្វើការច្បាស់លាស់ទេបាទប៉ុន្តែខ្ញុំនៅតែបំរើផលប្រយោជន៍ឲ្យពលរដ្ឋមិនឲ្យខកខានទេបាទអញ្ចឹងមានកន្លែងក្រៅបាទអានឹងបញ្ហានេះដើម្បីជំរាបជូនឯកឧត្តមបាទបានជ្រាបបាទហើយបញ្ហាសំខាន់ចំក្រោយខ្ញុំថែបណ្ឌិតចោះហើយខ្ញុំចង់សំណូមពរបាទសំណូមពរចំក្រោយដល់ឯកឧត្តមលោកជំទាវលោកតែទាំងអស់ដែលមានវត្តមាននៅទីនេះពួកយើងថ្ងៃអនាគតគឺសង្ឃឹមថាយើងនឹងដឹកនាំប្រទេសតែយើងធ្វើយ៉ាងណាបាទតែខ្លួនបាទហើយក៏ខ្ញុំសូមសំណូមពរដល់តំណាងគណៈបករបស់យើងដែលចូលកាន់រដ្ឋាភិបាលដើម្បីឲ្យភូមិឃុំមានសុវត្ថិភាពហើយឲ្យភូមិឃុំមានការអភិវឌ្ឍឥឡូវយើងមើលឃើញប្រទេសជិតខាងរបស់យើងមានការអភិវឌ្ឍដូចម៉េចបាទសំខាន់ទីមួយគឺគេអភិវឌ្ឍបពរដ្ឋមុនបាទសំខាន់ព្រំដែនហើយបាទព្រោះអនុវិធវាចេះប្រកែកចូលវាចេះតែខាត់ចូលហើយបើយើងអត់មានអ្វីជាសំអាងអត់អ្វីជាខុសតាមអានេះដែលមានបញ្ហាកង្វល់ហើយបាទពលរដ្ឋទី1ព្រំកែកចូលបាត់បាទបាត់ដីបាទហើយគាត់រត់ដោយសារដីបាទនឹងបញ្ហាសំខាន់អញ្ចឹងខ្ញុំសូមតំណងពរដល់តំណាងបាទគណៈបកយើងទាំងមូលដែលតាំងតំណែងការងាររដ្ឋមេតាយកចិត្តទុកដាក់បាទចំពោះពលរដ្ឋជាធំបាទនឹងខ្ញុំសូមតំណងពរប៉ុណ្ណឹងហើយមួយទៀតគឺផ្ដល់ថវិកាបាទបាទខ្ញុំបើតាមស្ដាប់ប្រសាសន៍បណ្ឌិតលោកកែមឡៃគាត់ក្រុមថែមការរបស់គាត់ទៅទម្លាក់តាមការទៅដល់ឆ្នាក់គុំកាត់ដើម្បីវិមតិការនៅឆ្នាក់គុំកាត់$1,000,000ខ្ញុំថាប្រហែលជាអាចគ្រប់គ្រាន់បាទអានេះគឺខ្ញុំការឆ្លៃអំណរគុណរបស់គាត់ដែរពួកគាត់មានទស្សនវិស័យបាទទៅថ្ងៃអនាគតដើម្បីអភិវឌ្ឍដល់ជាពលរដ្ឋនៅឆ្នាក់មូលដ្ឋានបាទនៅជាប់នេះគឺជាប្រសិទ្ធបាទសូមជឿជូនដល់ឯកឧត្តមអស់លោកប៉ុណ្ណេះបាទដើម្បី
จจะแทบบาปคนนั้นยังสมบัจจ์ปฏิบัติสมบูรณ์บ้างบัดสมออกคนดอลกประมณีเบคุมช่วงเชื่อมสมทั่วการเลือกตัดจัดดอกรงปรักษาดอกสกามจุนดอกเบคุมดอกเตยเตี้ยสมเลือกล้างเอาไว้ได้จะปัญหาประชมในชนะบุรุษานบ่อยยืนตากระตาเอาไว้คลั่งได้ยืนมันอายทั่วการดอกสลายบ้านตะเลือกเสวากรรมตะเลือกเสวารอตบาสาเทียนนะในชนะบุรุษานฉันสมยืนเลือกล้างไปปลัวยืนนั่งดักนอนคุมดักนอนสังกัดโดยอย่าดำโฮบานโลบานเลือกล้างบังบังฉันไปเยอะแต่เวอร์เชโกหรือโยบายวิกมาชิกาถนัดบุรุษฐานตัวตายสกามบจุนได้เสียงเบคุมกรองประสาคุมกรองประสาสังกัดเลือกปีปังฮาได้บ้านจูบเตียช่องอุติฮอคลุนยงตัวช่องบอมเป็นไปป๊อปเวอร์ลิขัดเป็นเจ้าลมเดิมช่องเมียนไอกระตากรุบกรอนต่างอ๋อบันไดใจสกามออฟเสียงเอาช่องสุดาฮัดไอบ้านออฟเสียงเอาช่องบักช่องปราบช่องเอาเรียบช่องไอกระตาบ้านกรุบกรอนตั้งปีลิขัดจูบเตียตั้งปีเสียพลสนับนั่งตัดเงียบบ้านลิขิตนี้อ่างคือชมเบียนแต่ก็จังสำคัญคือยังคลาหันแจกต่อสู้มาแต่จังดอกเป็ดได้ยังทั่วกาต่อสู้มาแต่ชมวยกวาดถ้ายังเมียนไอกระซักครบแต่ก็จังกล้าคือเกสัญญาอยู่อันนี้จะปังหาประชมมวยมวยเดียดกาสัญญาหายโยลุยเข้าเปียไว้ในบ้านกับน็อตในน้องฉบับจังส้มเอาสกามาจนยังแต่ก็เมียนมาแต่อยู่บอลแต่ต้องอัมพีปังหาประชมจังส้มเลือกได้บัดซันเชียบองเปานาเมียนตัดเจ็ดเนี่ยนุ่มปิ้งบ้านส้มกรมเจียงองประมุ้ยส้มใบรูปบ้านส้มมาดองใบรูปบ้านเชียงส้มเจียงองขังนุ่มมาบนมาให้องจำประตอบก่อนส้มประเจ้าให้องปรับชั่วมาไปคุมนะใครนะเนี่ยบ้านชั่วมักเจียเจียจะตกตีมุ้ยมาไปคุมกับกีท้องสักเกียร์ไฟไข่กระดาษเจียตัวบ้องคือขยมส้มกรบไอ้ดำเนี่ยนางเรียจะตีกรบนุ่งส่งกระรบดอกกรมซาคงต่างอ้อกระรบกรมซาสรบบองเอาก้นขมุ้ยต่างอ้อได้เชี่ยสกังชวนได้เมียนมุกนาทีนี้จะตีกระรบขย่มส่งไอ้กระเพียบเชี่ยมุ้ยมีคงดามีคงจอมในเชื้อบาลตะบานนี่คือบานเพื่อจำเต้าจะตามคงอ้อหายปั้นแต่จมพวกคงขย่มคือขย่มส่งเรียบจุ่มนู้นเชื้อบาลรัฐบาลแล้วขย่มส่งเลือกอ่ำปีลุยอาผีวัดลุยรัฐบาลหนึ่งลุยได้บ้านสิบ้าเมาปีหรือขัดเซ็งสมบัติกำนัดเกี่ยวกำนัดจังขย่มส่งเลือกอ่ำปีไปหาลุยอาผีวัดลุยอาผีวัดนั่นคือเยอะบ้านดังดังอ้อเหนียปันแต่คงคลั่งมันดังขย่มดังนี้จำในคงเชื่อมคือดังคงกับขี้ท้องขย่มนี้ลุยกาผีวัดขย่มเป็นบ้านจำกับตัวเด็กน้องมือชั้นน้ำมือชั้นน้ำเบียงเบียงเก่าสบายเลี้ยงไปชั้นน้ำได้เบียงเก่าสบายเลี้ยงเชียงจังกาดังคล้ายคือดังคล้ายเบียงเบียงแปดสับของมวยเลี้ยงเราสอลดังคล้ายต้องสอลตักตะคือยังเฟื่องของครกปัดปัดลุยเตะในลุยกาผีวัดให้ไอ้ลุยรัฐบาลลุยรัฐบาลนี้คือก็ยังดังแน่ลุยรัฐบาลเบียงอุตยหอทางย้อนบานจำได้ปนักย้อนบานตะเมาเตียหอทางยังปีรอยเลี้ยงเชียงยัดเตียหอแต่จำจ้ะตักตะแค่กรมตาคุ้มตักตะแค่คุ้มบาดกัดบองสมาคมคุ้มรวยเฮ้ยยังหนึ่งคืนลุยรัฐบาลน้องคุ้มยังขย่มหนึ่งเมียผมไปเลี้ยบาดอันนั้นดับด้วยกับไอ้ฉันลุยรัฐบาลนี่คือใจเออขอบตวงนี่บาดใจเอาขอบตวงในใจไอ้ข้าใจน้องติงตับติงตู้เครื่องสหารินปราปรากุมจิตโตโฟโตไอ้สาบเซ็งเซ็งเปิลอมประชุมตึงหาจุ่มร้อนบาดเฮ้ยนั่งเมียนถนัดเลือจัดตั้งเอาตกจุ่มนั่งถนัดเลือคือที่เกี่ยวเอาใส่ตั้งใส่ปลายใส่ตั้งอันนั้นกิจใจจังเฮ้ยนั่งเฮ้ยนั่งการตูสับปันแต่ขุมขยมเน่ยอดปานตะเถื่อตามนุ่งนี่เก๋ปากกาหน้าจะตบตีมวยจะตบตีปีกเอาภาษาคงมันต่อบ้าเอาจังหรอกจนละต่อบ้ามันเอานั่งตาปัดมันยัยตามนี่ตาปัดตอนมีขุมมึงกี้ท้องลืมจังก็ดับดังมีขยมมาอัดสายยัยตาปัดเวลาต่อบ้ามันปานตอนมันต่อบ้ามันเอาอย่างงี้เดี๋ยวเข้าปีขุมเก๋เข้าปีสำรองท้องมันเยอะสำรองท้องเป็นนามโมปิจุกจะเอาจนภาษาผมกี้ปีเมินปีเมินแต่ไปสั่งแต่ไปใส่ป้ายยังจำเต่าไอ้คงย้อมตลอดที่บางทีอันบาดบ้านยายกาปัดบ้านมันยายดาวนี่มึงส่งเชื้อชูนจังบ้านกลางเย็นนึงให้เอาปีเซวารัตบาลได้บ้านเมาปีไปเชื่อประรดโมทุยขัดเซ็งเซ็ง
ហើយការបង់សេវាទៅតាមផ្លូវច្បាប់ដោយធ្វើសម្បត្តិបញ្ជាក់កំណើតគឺតម្លៃ 10,000 ដូចគ្នាបញ្ញាសួរថាមានតម្លាភាពទេវាអត់តម្លាភាពទេហើយបើច្បាប់វិមជ្ឈការឃុំសង្កាត់គេថាជំទប់ទី1កាន់ខាងអរិយធម៌ឥឡូវបាននេះបានធ្វើតាមច្បាប់ទេហើយដូចជាក្រុមប្រសាឃុំខ្ញុំរាល់ថ្ងៃចំណាយជាតាមដានរាល់ថ្ងៃអត់បាយកូនងាប់ហើយរោគទីខ្លះដែរនោះនឹងសូមជម្រាបជូនអញ្ចឹងបាទវាអត់មានតម្លាភាពទេហើយលុយនឹងគេហៅលុយរង្វាន់លើកទឹកចិត្តបាទលុយរង្វាន់ចិត្តដប់ដល់ក្រុមប្រសាឃុំនឹងសូមជម្រាបជូនអញ្ចឹងតាមយ៉ាងហ្នឹងហើយពេលដែលប្រជាពលរដ្ឋគាត់មានបញ្ហាទំនាស់ដីធ្លីបាទបញ្ហាប្រជាពលរដ្ឋមួយចំនួនតូចដែលរំលោភយកផ្លូវសាធារណៈដែលមានប្រជាពលរដ្ឋក៏ដឹកមេដៃរាប់រយនាក់ដើម្បីសុំឲ្យបើកផ្លូវសាធារណៈឡើងវិញសង្គ្រោះជាតិបានធ្វើជាមេឃុំមេឃុំដែលមកពីគណៈបកសង្គ្រោះជាតិនឹងធ្វើឲ្យបានទៅតាមផ្លូវច្បាប់នឹងធ្វើឲ្យបានផ្នែកលុយរដ្ឋបាលនេះគឺឲ្យមានតម្លាភាពដោយលោកមេឃុំតាបានលើកអំបញ្ញបញ្ញថាមិនឲ្យមានពួកកុកជេដើម្បីកុកជេដើម្បីស៊ីលុយរះគឺបញ្យលឲ្យរះមកដល់ឃុំតាមដងដើម្បីឲ្យមានតម្លាភាពសូមអរគុណលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចប់តែប៉ុណ្ណេះសំឡេងសង្គ្រោះជាតិសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានគាំទ្រគណៈបកសង្គ្រោះជាតិឲ្យបានច្រើនកកដើម្បីអនាគតរបស់យើងកូនចៅយើងនិងប្រទេសជាតិរបស់យើងវិធីសំឡេងសង្គ្រោះជាតិរងចាំទទួលនៃការបញ្ចេញមតិនិងការលើកឡើងជុំវិញបញ្ហាទាំងឡាយរបស់បងប្អូនសូមអញ្ជើញទូរស័ព្ទមកកាន់លេខ092 69 79 41សំឡេងសង្គ្រោះជាតិផ្ដល់ព័ត៌មានដើម្បីការផ្លាស់ប្ដូរសូមជម្រាបលា